ជាバជីធិរៈសូមគោរពនឹងជំរាបសួរលោកលននដែលកំពុងទទួលស្នាការផ្សាយរបស់ BTV ស្វាគមន៍មកកានកិច្ចសម្ភារពីកម្ពុជាលោកលននជាទីមេត្រីនៅថ្ងៃនេះខ្ញុំមានវិធានតបដល់មានសារៈសំខាន់មួយដែលជាបច្ចុប្បន្នភាពនៃគោលនយោបាយរបស់រាជរដ្ឋាភិបាលជួយដល់ប្រជាពលរដ្ឋរបស់យើងជាពិសេសពលរដ្ឋដែលក្រីក្រនិងពលរដ្ឋដែលងាយរងគ្រោះដោយសារវិបត្តិ COVID-19 ក៏ប៉ុន្តែរឿងរ៉ាវថ្មីថ្មីតែតោងនឹងគោលនយោបាយរបស់រាជរដ្ឋាភិបាលបានជួយដល់ប្រជាជន លុណានានប្រកាសជាបានជ្រាបហើយនៅតំបន់រុនត្អែកនៅក្នុងភូមិតនីឃុំរុនត្អែកស្រុកបន្ទាយស្រីខេត្តសៀមរាបគឺការផ្លាស់ទីរបស់បងប្អូនប្រជាពលរដ្ឋពីតំបន់1តំបន់2នៃរមណីយដ្ឋានអង្គរទួលនៅតំបន់រុនត្អែកនេះត្រូវបានរដ្ឋាភិបាលកត់គូយ៉ាងយកចិត្តទុកដាក់ហើយរដ្ឋាភិបាលក៏បានជំរុញឲ្យធ្វើបានក្រីក្រកម្រិត1ដល់បងប្អូនប្រជាពលរដ្ឋដែលបានផ្លាស់ទីទៅនៅទីនោះនៅថ្ងៃនេះ គេចង់ដឹងអំពីស្ថានភាពនៃការរៀបចំការផ្ដាល់បានក្រីក្រឬក៏បានសមត្ថធសម្រាប់ពួកគាត់នោះយ៉ាងណានោះវិក្កាមិនរបស់ខ្ញុំដែលចូលរួមជជែកជាមួយខ្ញុំនៅថ្ងៃនេះគឺអៃដាមឈូសបញ្ញាអៃដាមឈូសបញ្ញាជាប្រតិភូរិទ្ធរដ្ឋវិបាតទទួលបន្ទុកនៃអក្យនិយុមូនិធិជាតិជំនួយសង្គម ហើយឯកឧត្តមបានអញ្ជើញមកដល់ស្ថានីយ៍ខ្ញុំតែម្ដងឥឡូវកុំអោយខាត់ពេលយើងជួបជាមួយឯកឧត្តមខ្ញុំសូមបាទសូមអរគុណចំពោះឯនាយកបការដែលឯកឧត្តមបានចំណាយពេលវេលាឲ្យមកដល់ស្ថានីយ៍របស់ខ្ញុំនៅថ្ងៃនេះបាទហើយមុននឹងចូលដល់សាច់រឿងខ្ញុំជួបឯកឧត្តមខ្ញុំក៏ជឿអបអសាតោដែលឡំទៅទទួលបានការពិភាក្សាទិរដ្ឋវិរដ្ឋវិបាលជាប្រតិភូរីរដ្ឋវិបាលទទួលបន្តប់ក្នុងជាអគ្គនាយកមូលធិ ជាជាត uh ិជ <yasida> oh, oh, so like like. ំនួយសង្គមនៅពេលនេះនៅក្នុងខេមខេមសាកូឡំទៅអឺលោកនៃក្មេងដែលលោកមានឱកាសច្រើនហើយលោកមានសកម្មភាពច្រើនអូអូសាទរទីម្ដងទៀតជាសំដីដែលចូលទៅដល់សាច់រឿងរបស់យើងតែម្ដងខ្ញុំបានឃើញសកម្មភាពដល់សកម្មរបស់លោករួមជាមួយថ្នាក់ដឹកនាំនៃក្រសួងសង្គមគិច្ចបានចូលរួមចំណាយក្នុងការធ្វើការងារជាពិសេសក្រោយពីមានការបញ្ជីរបស់សម្ដេចឯកជួយការសម្ដេចរបស់សម្ដេចឯកជួយជំវិញការធ្វើបန်းក្រីក្រដោប្រជាពលរដ្ឋនៅក្នុងតំបន់រុនតាឯកតាតាមមកដល់ពេលនេះដំណើរការយ៉ាងណាហើយ បាទអរគុណច្រើនបាទចំពោះដែលស្ថានីយ៍ទទួលបាយ័នដែលមែនតើទៅតាមមុននឹងការឆ្លើយតបចំពោះសំណួរចំពោះពាក្យកគឺថាសូមគោរពផ្ញើមកគុណចំពោះលោកជំទាវអគ្គនិការនៃស្ថានីយ៍ទទួលបាយ័នដែលលោកថាពាក្យថាបាយ័នហ្នឹងបាយ័នមែនណាព្រោះបាយ័នហ្នឹងតែព្រមមុខ4បាទអញ្ចឹងបើថាព្រមមុខ4ប្រកបព្រមវាធម៌មើលគ្រប់ជ្រុងមែនបាទគឺក្របខណ្ឌនៃការអនុវត្តកម្មវិធីនៃ ក <chat> ារអភិវឌ្ឍសង្គមគឺរួមតែឡាយស្វាកម្មតិជំនួយសង្គមនេះគឺថាបាយន់តែងតែយកចិត្តទុកដាក់ណាឲ្យតាមដានជាមួយយើងខ្ញុំជាប់បាទរាល់បច្ចុប្បន្នភាពនៃការអនុវត្តគណៈកម្មាធិកូនយុទ្ធសាស្ត្រអឺអឺជំនួយសង្គមនេះគឺថាបាយន់តែងតែទៅថាទៅដល់ណាក៏ឆ្លៀតទៅយកព័ត៌មានដើម្បីយកព័ត៌មាននេះដែរបាទបាកឡងមកទាំងគណៈកម្មាធិផ្ទៃសាច់ប្រាក់ស្ត្រីមានផ្ទៃពោះក្នុងកម្មាយុក្រៅពីឆ្នាំបាទដែលយើងអនុវត្តតាមខែខែអឺអឺ ដោយដល់គសួសុគមកិច្ចនេះព្រមមកសួគមកិច្ចតាំងនៅក្នុងខែកុម្ភៈឆ្នាំ2020ហើយនៅពេលដែលយើងចាប់ផ្ដើមការអនុវត្តកម្មវិធីបំពេញសាច់ប្រាក់ជូនគ្រួសារក្រីក្រនិងរងគ្រោះអំឡង COVID-19 ដែលរដ្ឋតាមរិច្ចារធាវិបាលក្រមកណ្ដាលបានសម្ដែងទទួលលូកចំណាយតារវិការអស់ជាង200ដល់805លានគិតត្រឹមថ្ងៃ24ខែកញ្ញានេះនៅក្នុងខែ មានតោណាឆ្នាំ2020មកក៏បាយន់ទៅយកព័ត៌មានទាំងទតិភាពរួមទាំងទតិភាពចៃទេទាំងទាំងសាធនៈមតិទៀតបាទមកដល់ពេលផុសលកដោនក៏បានយកព័ត៌មានទៀតឥឡូវថ្ងៃនេះមកធ្វើរឿងរុនត្អែកមកយកព័ត៌មានមិនត្អែកទៀតបាទជាប្រយោជន៍សម្រាប់សាធនៈជនលោកបានអញ្ចឹងល្អណាស់បាទតែព្រមមុខ4 4មែនបាទពេលតែបាយន់ហ្នឹងបាទសូមអរគុណជំពោះការចាប់អរំយុខ្ញុំចង់ចាប់អរំជំាបជូនថាចំពោះកាងារនៅរុនត្អែកនេះវាជារឿងមួយដែល មានការយកចិត្តទុកដាក់ពីប្រមុខរដ្ឋាភិបាលដើម្បីធ្វើយ៉ាងណាគឺថាការគិតគូរទៅលើគ្រប់មុំនានាទៅតិធិភាពដើម្បីធ្វើយ៉ាងណាទាំងតិធិភាពរបស់អឺសម្បត្តិប្រទេសកពន្ធពិភពលោកផងបាទក៏ដូចជាការគិតគូរទៅលើការដោះស្រាយភាពប៉ះពាល់របស់បងប្អូនប្រជាពលរដ្ឋដែលរស់នៅក្នុងតំបន់នោះ នៅដោយអ ਵਾਈ ដែលប្រសាស្ពរបស់សម្ដេចនាយជួររដ្ឋមន្ត្រីលោកមានប្រសាស្ព២លើកមោះហើយពិសេសនៅក្នុងការមានប្រសាស្ពរបស់សម្ដេចនាយជួររដ្ឋមន្ត្រីនៅថ្ងៃទី1ខែតឡាឆ្នាំ2022នៅតំបន់លុនតៃផ្ដាល់សម្រាប់ការជួយដោះស្រាយដល់បងប្អូនប្រជាពលរដ្ឋនោះគឺធ្វើការបាទបែរថាផ្ដាល់បានក្រីក្រដែលការផ្ដាល់បាននេះគឺបដូរផ្លាស់ពីការផ្ដាល់បានក្រីក្រពីកម្រិត2មកយកបានក្រីក្រកម្រិត1 ដែលការធ្វើបានក្រេកក្រនេះយើងខ្ញុំជម្រាបជូនថាវាជាសមត្ថកិច្ចរបស់ក្រសួងផែនការដែលលោកមានការខ្នះខ្នែងនិងកិតខំណាក្នុងការផ្ដល់បានក្រេកក្រនេះស្របតាមអនុសាសន៍របស់សម្ដេចនាយករដ្ឋមន្ត្រីនៅក្នុងការណែនាំរបស់លោកនៅពេលដែលលោកអញ្ជើញចុះទៅសំネイសម្ដាផ្ដាល់ជាមួយបងប្អូនប្រជាពលរដ្ឋនៅទីនោះអញ្ចឹងអ្វីដែលយើងខ្ញុំចង់ជម្រាបជូនថាអឺអត្ថប្រយោជន៍អីដែលផ្ដល់បានក្រេកក្រកម្រិតកម្រិតពីបដូរពីປີមក1នេះបាទបាទ ការផ្ដោតពី2មក1នេះវាជាបាតុភូតមួយដែលផ្ដោតជាសំខាន់ទៅលើហៅថាការទទួលបាននៅអត្ថប្រយោជន៍ដែលអត្ថប្រយោជន៍នោះក៏សម្ដេចឯកនាយករដ្ឋមន្ត្រីលោកមានប្រសាសន៍ឲ្យថាការផ្ដល់បានហ្នឹងគឺកំឡុងពេលដែលឥឡូវនេះបាននេះកំពុងតែទទួលអត្ថប្រយោជន៍អំពីការទទួលបាននៅប្រាក់ឧបត្ថម្ភអំពីការវិធានឧបត្ថម្ភសាច់ប្រាក់ជូនគ្រួសារកីក្រមានក្នុងគ្រួសារអំឡុងកូវីដ19នេះអញ្ចឹងបើបានកម្រិត2និងបានកម្រិត1គឺបានកម្រិត1ទទួលបាននៅអត្ថប្រយោជន៍ ច្រានជាងនៅហៅថាបាកម្រិតទីដែរបាកម្រិតទីលុយក៏ច្រានជាងខិតសេវាតាមទាំសុខភាពកោប្រសាជាតិជំពោសេវាគឺសេវាថែទាំអីហ្នឹងគឺថាដូចគ្នាបាទប៉ុន្តែអ្វីដែលនេះគឺលុយបាច្រានជាងបាទអញ្ចឹងបាទសំដីដូចលោកមានប្រសានៅថ្ងៃ1ខែតុលាហ្នឹងបាទលោកមានប្រសាយ៉ាងច្បាស់ណាស់ថាបងប្អូនទាំងអស់ដែលផ្លាស់ប្ដូរពីតំបន់រុនតៃអានផ្លាស់ប្ដូរពីហៅថាអ្នកដែលរស់នៅជុំវិញតំបន់អង្គរដែលស្មារតជាតិហ្នឹងគឺ ស្ម័គ្រចិត្តទៅរស់នៅក្នុងតំបន់នោះតែឯងសម្ដេចលោកនឹងប្រគល់បានក្រីក្របាទបាទបានក្រីក្រតែពួកគាត់មិនមែនសតាចារ្យអ្នកក្រីក្រទេគ្រាន់តែសម្ដេចលោកថាចេះលោកថាទៅបីមានក៏ដៅក្រក៏ឲ្យទាំងអងគគ្នាតែស្ម័គ្រចិត្តទៅបាទការដែលលោកមានគោលនយោបាយនេះខ្ញុំថាវាជាវិធីសាស្ត្រមួយនៃការដោះស្រាយដ៏ឈ្នះឈ្នះទាំងអងគគ្នាជាយុទ្ធសាស្ត្រមួយដើម្បីធ្វើម៉េចថាថាលើកកំពស់ជីវភាពប្រជាពលរដ្ឋរបស់បងប្អូនជាពលរដ្ឋព្រោះលោកយល់ឃើញថានៅពេលដែលបងប្អូនធ្វើការផ្លាស់រំនៅចឹងអំពីទីតាំងចាស់ទៅនៅទីតាំងថ្មី ត្រូវការការគ្រប់គ្រងនិងការកម្មពីមួយដាច់បោះលោះជាមួយនឹងហ่าតាតម្រូវការនេតវិការដើម្បីទ្រោះទ្រងជីវភាពបាទបើទោះបីជាការរើទៅលោកមានអាការងារមិនត្រូវធ្វើរហងាយហើយបន្តែត្រូវការថាវិការដើម្បីដោះស្រាយបញ្ហាការរស់រើផ្ទះការរៀបចំយន្តការហើយមិនមែនថាយើងផ្ដោតតែបានក្រីក្រលោកមិនមានផ្ដោតឲ្យផ្សេងទៀតអត់ទេលោកផ្ដោតជាកញ្ចប់ឲ្យផ្សេងទៀតបន្តែបានក្រីក្រនឹងវាជួយចំណែកនោះទី1ទី2 បាននឹងមានសុពលភាពជាធម្មតាតាមបច្ច័យពិសេសរបស់ក្រសួងផែនការគឺមានរយៈពេល3ឆ្នាំប៉ុន្តែចំពោះករណីអាទិភាពនៅតំបន់ជនតែឯងឬតំបន់ដែលបងប្អូនប្រជាពលរដ្ឋនឹងត្រូវទៅទៅរស់នៅដែលមានការសម្រេចចិត្តផ្ទេរទៅតាមការកំណត់របស់រដ្ឋាភិបាលនឹងគឺតើបានទទួលការរយៈពេលនៃសុពលភាពបាន់ដល់10ឆ្នាំបាទបាទអញ្ចឹងវាអធិប្បាយអីនឹងបាននឹងតែយើងខ្ញុំថាជាជាភារកិច្ចរបស់ក្រសួងផែនការទេតែដោយសារឱកាសនេះគឺថាចង់និយាយជូនថា viết បានអធិប្រយោជន៍ច្រើនទីមួយរឿងស្ថានភាពអម្បាញ់មិញគឺមួយទីពីរគឺការទទួលបាននៅសេវាការព្យាបាលដែលມັນកើតថ្លៃបាទហើយយើងមនុស្សយើងណាស់ជាផត់ឈឺបាទអញ្ចឹងពេលឈឺទៅពេទ្យអត់ចាំបាច់ចំណាយតត្រូវការទេអញ្ចឹងការមិនចំណាយមិនថារដ្ឋតាវាហ្វ្រីទេបាទរដ្ឋថាពិបាកជាអ្នកចិញ្លលុយជំនួសបាទរដ្ឋថាបាចិញ្លលុយជំនួសពលរដ្ឋអញ្ចឹងនេះជាចំណុចមួយដែលដែលសំដេចលោកបានគិតគូពីចំណុចហ្នឹងជាមួយនោះក៏ទទួលបានអធិប្រយោជន៍ផ្សេងៗទៀត បាទនៅពេលដែលរដ្ឋាភិបាលចាប់ផ្ដើមគិតគូអំពីការផ្ដល់ការគ្រប់គ្រងទៅដល់ក្រមជនរងគ្រោះនីរងគ្រោះដែលយើងសម្ដៅទៅនេះគឺអ្នកដែលមានបានក្រីក្រក្រហ្នឹងគឺគាត់នឹងទទួលបាននូវអត្ថប្រយោជន៍ហ្នឹងណាបាទចានេះជាគោលនយោបាយមួយដែលគិតគូដោយមានភាពហៅថាมត់ចត់ជាមួយនឹងការប្រយ័ត្នប្រយែងសម្រាប់ការជួយគ្រប់គ្រងដើម្បីកម្ចាត់បងប្អូនជាប្រុសធ្លាក់ទៅរកហៅថាភាពក្រីក្របាទបាទពួកកាលណាផ្លាស់ប្ដូរដោយបរាណនោះថាម៉េចគេថា លេខទូកដាតលេងមកផ្លោះជេះទេបាទអញ្ចឹងកាផ្ទេរនេះវាបិយដូចជាយន្តការមួយដែលយើងត្រូវផ្លាស់ប្ដូរនៅស្ថានភាពនៃការនោះនៅបាទបាទអញ្ចឹងហើយដែលយើងខ្ញុំចង់វិជູນកាដោះស្រាយកាបដាល់បាននេះគឺមានទៀតមួយដែលបទៈកលាគ្នាល្អភាសាណាហើយដល់ចំណុចនេះដែលយើងខ្ញុំចង់វិជູນថាមិញបាទសួរសំណួរវិញខ្ញុំឆ្លើយនឹងរៀងរៀងបកស្រាយឆ្ងាយបន្តិចប៉ុន្តែឥឡូវត្រឡប់មកឡៃវិញថាតើវាដំណើរការដល់ណាហើយបាទរហូតដល់ពេលនេះត្រឹមថ្ងៃទី1ខែអឺតុលា trong ថ្ងៃទី1ខែតុលាគឺថាក្រ ாய் ពីប្រសាលើកទី1បោះសំដែងទទួលរដ្ឋមន្ត្រីនៅក្នុងនៅក្នុងដើមខែខែកញ្ញានោះគឺថាក្រសួងផែនការដែលមានការគ្រប់គ្រងពីក្រមសាស្ត្រជាតិកម្មពីសង្គមក៏ដូចជាមានការសហការជាមួយនឹងក្រសួងសង្គមកិច្ចទេតយុធជនវិវេទេសម្បត្តិដែលមានមូលធិជាតិជំនួសសង្គមយើងខ្ញុំនេះយើងបានធ្វើការសហការនៅក្នុងការទៅរៀបចំផ្ដាល់บ้านនោះបាទជូន ហើយតា <swe StrGI> ំងពីថ្ងៃថ្ងៃចាប់ចាប់តាំងពីថ្ងៃទី27ខែកញ្ញាមកលេះបាទក្រោយពីការផ្ដាល់បានហើយក្រោយពីនាយសន្តិសុខនាយជួលលោកមានភាសាថ្ងៃទី1ខែខែតុលាឆ្នាំ2022នេះលោកមានភាសាចាប់ចន្លោះម៉ោងប្រហែលជា9កន្លះដល់ម៉ោង10ម៉ោង10កន្លះបងប្អូនជាពលរដ្ឋដែល594គ្រួសារបានទៅផ្ទៀងផ្ទាត់បាទបាទថាក្នុងចំនួន594ហ្នឹងមាន108មានបានគេគ្រោះហើយបាទបាទមាន344ទៀតបាទមិនតាន់មាននេះ អញ្ចឹង344នេះលោកបើបួយបានភ្លាមតែម្ដងសម្ដេចវាភាសាចប់ម៉ោង8:09កន្លះតែម៉ោង10ហ្នឹងម៉ោង10កន្លះគឺថាក្រមការងារមន្ត្រីជំនួយសង្គមបានធ្វើការផ្ទៀងផ្ទាត់ដើម្បីបងប្អូនទៅបើកប្រាក់បានភ្លាមតែម្ដងបាទលឿនគេថាมันយូរទេពួកសម្ដេចរបស់វាភាសាថាធ្វើមិនឲ្យបានលឿនបាទបាទដលឡើងចំពោះបងប្អូនដែល108ទៀតបាទជំរាបជូនថាมันតើបានលឿនឫស្អីដែលស្អាតតែគាត់មានបានស្រាប់ហើយអញ្ចឹងគាត់មានបានស្រាប់ហើយគាត់កំពុងតែទទួលអតីយ្យានក្នុងខែអឺ កញ្ញានេះហើយហើយអញ្ចឹងបានជាមិនទាន់បានទទួលនៅសាច់ប្រាក់ហ្នឹងបាទបើថាមិនបានទទួលមិនហែងមានថាបាត់ទេណាគាត់បើកលុយហើយហើយអញ្ចឹងដល់ថ្ងៃ25ខែ10គាត់ទៅបើកលុយខែ10បន្តធម្មតាដូចគេបាទបាទដែលនេះតើទទួលថ្មីនេះថ្ងៃ25ខែ10ទៅគាត់ទទួលបានលុយធម្មតាដូចគេដែរអូបាទអានេះរឿងមួយបាទរឿងទីនៅក្រោយពេលដែលសម្ដេចឡុងអញ្ជើញទៅជួបនៅក្រៅទៀតចំនួន2000ជាងគ្រួសារ2500គ្រួសារជាងដែលបន្ថែមទីលើមកមក まあ117គ្រួសារនោះអញ្ចឹងគឺថាចំនួនទាំងអស់វា3800គ្រួសារជាមនេះគឺថាក្រមការងារបានធ្វើយុទ្ធនាការในการចាប់ដើមធ្វើប័ណ្ណដែលគូផែនការចាប់ដើមពីថ្ងៃទី5ខែកញ្ញាអត់សំដោះតែខែតុលានេះរហូតដល់ថ្ងៃទី9ខែតុលាគឺថាធ្វើប័ណ្ណភ្លាមបាទចេញពួកយើងធ្វើតោបជួយគ្នានិយាយចេះថាធ្វើរោងជួយគ្នាបាទដើម្បីបកកលក្ខណៈងាយស្រួលលឺកទី1ទៅធ្វើនៅរុនតៃផ្ទាល់ លើកទី2ដែលនេះរបស់បងប្អូននៅនៅតំបន់អឺអង្គរហ្នឹងគាត់មិនទាន់បានរើមកទេប៉ុន្តែដោយសារតែមង្គលលក្ខណៈងៃស្រួលគឺថាយើងរៀបចំការធ្វើនៅទីតាំងផ្ដាល់បានក្រីក្រជាមួយនឹងការផ្ទៀងផ្ទាត់ដោយយើងអញ្ជើញបាទឃុំហ្នឹងទៅវាយត្រាទៅផ្ទៀងផ្ទាត់នៅក្បែរនោះតែម្ដងមានការគ្រប់គ្រងពីមន្ទីរជិះជំនួសសង្គមក្រសួងផែនការក៏ដូចជាអឺអឺអឺហៅថាក្រុមសហគមន៍សាជីវកម្មសង្គមគឺយើងទៅរៀបចំទីតាំងមួយនៅបលីបតិកភ័ណ្ឌបាទបាទនៅទលមង្គលវត្តហ្នឹង អញ្ចឹងមិនមែន hmm. ថាគាត់ប្រទៀងផ្ដាត់ភ្លាមហើយផាជិត10នាទីក្រោយមកគាត់មកតែសំពឹតគាត់គសុងផាងការព្រីនបានជូនផាជិតជាជា10នាទីទេបាទពេលដែលគាត់នេះហើយគាត់បានមកប្រទៀងគាត់ភ្លាម5នាទីក្រោយវិ chainId បានគឺគាត់នឹងបានទទួលនៅដែលនេះហ่าបាទទទួលបាននៅនៅលុយភ្លាមមកបាទបាននឹងសម្រាប់អ្នកដែលនៅថ្មីដែលឡៃអ្នកអាចក៏យើងធ្វើការបដោបានជូនពីក្រ២មកក្រ១ អញ no ្ចឹងក្រៅពីក្រៅមួយនេះយើងឃើញតែបដោបបានហើយក៏បានភ្លាមព្រោះតែអ្នកដែលបដោបបានមិនទាន់ដូចខ្ញុំនិយាយដល់មកទាន់បានបាក់លុយទេដល់ដល់ថ្ងៃ25ខែ10បានគាត់បើកព្រោះដោយសារខែឆះហ្នឹងគាត់បើកហើយហើយមកដល់ពេលនេះបដោបបានការបដោបបានសម្រាប់គាត់នោះរួចរាល់ហើយបាទរួចរាល់អស់ហើយបាទហើយដល់ឥឡូវខ្ញុំជុំថ្ងៃបាក់លុយបាទជុំថ្ងៃបាក់លុយទេបាទអញ្ចឹងមកដល់ម៉ោងនេះគឺថាយើងបានធ្វើការបាក់លុយបាទបាក់លុយសរុបហ្នឹងគឺថាសំដောតូចមើលទៅណៃបាទបាទយើងបាក់ល គឺថាមានសរុបបាទទឹកត្រឹមថ្ងៃទី5ហ្នឹងអឺគ្រូសាដែលបើកលួយបានមានចំនួន3690គ្រូសាក្នុងចំណោមប្រមាណទាំងក្នុងចំណោម3800គ្រូសាចិត្តទាំងអស់ទៅហើយបាទចិត្តទាំងអស់ទៅហើយហើយដែលក្នុងហ្នឹងមាន1000គ្រូសាជាងបាទមាន1000 70គ្រូសាដែលបានផ្លាស់ប្ដូរពីបានក្រពីមកក្រមួយអូបាទបាទអញ្ចឹងយើងខ្ញុំជម្រាបជូនតិចដែរថាវាជារឿងអាសអាជាណាស់ថាសម្ដេចលោកយកចិត្តទុកដាក់ណាស់ នៅពេលដែលមានការផ្លាស់ប្ដូរបានអាស្រមទោនៅពេលដែលមានការបាត់សាច់ប្រាក់នោះយកឃើញថាដោយសារជាលក្ខណៈបច្ចេកទេសគឺគាត់ត្រូវផ្លាស់ប្ដូរពីតំបន់ក្រុងសៀមរាបសមត្ថជួយវិញកោហ្នឹងបាទត្រូវតែនោះនៅតំបន់រុនត្អែកនៅក្នុងតំបន់ហៅថាស្រុកបរទេសស្រីបាទអញ្ចឹងតំបន់នេះបើយើងមកជាលក្ខណៈបច្ចេកទេសគឺគាត់នៅក្នុងតំបន់គេហៅថាតំបន់នៃជុំជនជុំជនបាទអញ្ចឹងពេលទីប្រជុំជនលោកត្រូវទៅដល់ប្រទេសស្រីរុនត្អែកជុំជនបាទ យ៉ាងបិញនោះគឺមានការអឺអឺស្ថានភាពធម្មតាតែខណៈបដោទីតាំងត្រឹមបដោអត្រាໃນការឧបត្ថម្ភរបស់ជួនលីក៏ខុសគ្នាដែរជួនតបផ្សេងទីប្រជុំជួនផ្សេងបាទតែយ៉ាងខុសគ្នាហ្មងបែរថានៅក្នុងទីប្រជុំជួនលោកនឹងទទួលបានជាប្រាក់ឧបត្ថម្ភសម្រាប់គ្រួសារគឺ120000រៀលក្នុងមួយគ្រួសារបាទតែឡៃនៅជួនតបទទួលបានតែ80000នេះយ៉ាងលោកគេអាហ្នឹងខុសគ្នាបែរណែ40000ហើយតែឡៃសមាជិកក្នុងភរិយាគាត់នឹងទទួលបាននៅប្រជុំជួន40000 តែពេលទៅដល់ជនបတ်គាត់ទទួលបាន24000អញ្ចឹងខុសគ្នាមួយនាក់16000ដល់ពេលអ្នកដែលនៅអឺអឺជនញីក្នុងគ្រួសារក៏មកពី0ទៅ5មនុស្សចាស់60ឆ្នាំឡើងទៅជនដែលមានពិការភាពដែលទទួលមេរោគអេតនៅទីប្រជិយជន40000នៅជនបတ်24000បាទបាទអញ្ចឹងខុសនេះទៀត16000ទៀតអញ្ចឹងបើយើងមើលជាជាលេខមួយដែលខ្ញុំគន់ឲ្យសាមញ្ញស្រួលស្ដាប់ណាបាទទូស្ដាប់ថាម៉េចថា អ្នកដែលនៅនៅនេះបាទអ្នកដែលនៅនៅជជនបកប្រជាជនហ្នឹងបើសិនណាជាគាត់ខ្ញុំឧទាហរណ៍ហ្នឹងបាទបាទថាគាត់ណែបើម្នាក់អ្នកមានសមាជិកតម្នាក់ទេបាទសមាជិកម្នាក់នៅជនបកគាត់ទទួលបានតែ10000អាច100000 40000បាទប៉ុន្តែបើសិនណាជាគាត់បដូពីពីក្រ2ទៅក្រ1អសគាត់ក្រ1ហ្នឹងគាត់ដូរពីពីទីប្រជាជនទៅជនបកហ្នឹងអសជនបកប្រជាជនហ្នឹងបាទ គាត់នឹងឡើងរហូតដល់160000ខុសគ្នាដល់60000បាទគ្រប់56000បាទដល់60000អញ្ចឹងហើយបានជាចំណុចនេះដោយពិការដែលផ្ទៀងផ្ទាត់ហើយពីថ្ងៃទី5បាទទៅដល់ថ្ងៃទី8 5តោឡាថ្មីថ្មីនេះបាទអញ្ចឹងយប់ថ្ងៃទី8សម្ដេចយុវកបានពិនិត្យឃើញក្រោយពីបានទទួលនៅសាខាក្រុមហ៊ុនមួយចំនួនទៅតាមគេតាមเพจ Facebook បោះសម្ដេចហ្នឹងសម្ដេចលោកក៏បានធ្វើការສໍາរេចបាទហើយដែរយើងខ្ញុំសូមគ្រប់ផ្លែម្ដងទៅសម្ដេចនាយជួរណាមែនតែនដែរនាយនាយជួរលោក ប៉ុន្តែចាសសារបាទសំដីសារលោកក្នុងយុទ្ធសាសនាទីការថាត្រូវការរៀនសូត្រពីលោកចាគឺថាលោកសម្ដេចម៉ោងបើយើងខ្ញុំចាំមិនច្រឡំទេថ្ងៃនេះចន្លោះម៉ោង11:45នាទីយប់គណៈដែលបងប្អូនកំពុងតែសម្រាប់សម្រាប់ឡុងនោះប៉ុន្តែប្រមុខនេះគាត់ថាបានថាបានអង្គុយគិតគូរថាធ្វើម៉េចឲ្យប្រជាជននឹងសบายចិត្តចឹងសម្រាប់នេះបាទអញ្ចឹងខ្ញុំឧទាហរណ៍ហ្មងដូចមេអ្នកចឹងបាទមេអ្នកមេអ្នកគាត់នៅគ្រួសារមានដំណឹងតែមេអ្នកហ្នឹងបាទគាត់ចំណេញ56000 បាទចាប់ប៥ម្នាក់មកនេះនេះអញ្ចឹងអញ្ចឹងហើយបានជាចំណុចនេះដែលយើងខ្ញុំចង់និយាយជូនដល់ក្រៅការសម្រេចព្រៀមបាទអេដាមវង្សសោតរដ្ឋមន្ត្រីក្រសួងសង្គមកិច្ចជាមួយនឹងអេដាមឆៃថនទីស្តីការរដ្ឋមន្ត្រីក្រសួងផែនការលោកបានធ្វើការពាក្យសាស្ត្រក្រុមការងារបច្ចេកទេសទាំង២ក្រសួងដែលមានការគ្រប់ត្រួតពីអគ្គអគ្គនាយកក្រសួងសាធារណៈកិច្ចពាណិជ្ជកម្មយើងបានធ្វើកាប់ទៅចែកគ្នាព្រៀមពលឹមឡើងគឺក្រសួងសង្គមកិច្ចបានប្រកាសជូនដំណឹងដងងាចម៉ោង2នៅថ្ងៃទី9ក្រោយពីសម្ដាយស្រ ក្ងៃ9យើងជួលដំណឹងថាថ្ងៃត្រង់នៅថ្ងៃ9គឺបងប្អូនជាព្រះរដ្ឋដែលបានព្រៀងព្រត់ហើយពីថ្ងៃទីមួថ្ងៃទី1រហូតដល់ថ្ងៃទី8ដែលនៅខ្វះអត្រាប្រមាណនឹងអាចទៅបាក់លួយវិញបានបន្ថែមនៅក្នុងនិយាយថ្ងៃ9នោះលួយដែលបដូរទីតាំងនោះបាទលួយដែលបដូរទីតាំងហ្នឹងគាត់នៅដូរពីជុននបတ်អឺពីពីពីជុននបတ်មកប្រជុំជុនបាទតាមប្រជុំជុនហ្នឹងគឺតាមបានលួយបន្ថែមដែលយើងឃើញថា មានអ្នកទៅទទួលផលបាទដែលទៅទៀងផ្ទាត់នៅថ្ងៃនេះបាទអូថ្ងៃនោះខ្ញុំជម្រាបជូនថាទីទេខ្ញុំជម្រាបជូនថាតើមានទស្សនវិទ្យាឯខ្លះបាទខ្ញុំក៏ចង់តាមរងចាំស្តាប់នៅលើនេះអញ្ចឹងគឺពេលនោះយើងឃើញថាមានចំនួន3690គ្រួសារដែលបានបើកលួយហើយនឹងត្រូវបានប្រាក់បន្ថែមបាទទាំងអស់គ្នាតែម្ដងល្ងាចមកពីទៅគាត់បានបើមិនដូច្នេះគាត់បាន100,000គាត់ត្រូវបាន50,000ជាងទៀតបាទ56000ទៀតភាសាកាដូបាទកាដូទីតាំងហ្នឹងអញ្ចឹងពេលនោះ រតចំណាយលុយភ្លៀនតែម្ដងអស់ចំនួន552 452លៀន880,000រៀលអូបាទបាទអញ្ចឹងបើយើងមើលថាតាមកានេះបើចំណាយបាទសម្រាប់តែផ្ទៀងផ្ទាត់នៅថ្ងៃប្រហែលថ្ងៃនោះគឺថាអស់តែ730លៀនទេក្រន្ធតែបដូទីតាំងថៃ400លៀនថៃ400លៀនទៀតអញ្ចឹងបើថាស្ថាមនឹងគឺថាបើយើងខ្ញុំថាលេខប្រហែលជា60% អ <laughs> to like, okay. right? yeah. right? so ឺ60%នៃការតម្លាងសាច់លុយបាទបាទជានេះដែលយើងឃើញថារដ្ឋាភិបាលលោកកើតគួបាទអញ្ចឹងមកដល់ពេលដែលលោកយើងខ្ញុំជំរាបជូនថាបងប្អូនដែលទៅផ្ទៀងផ្ទាត់នៅព្រឹកថ្ងៃ9គឺថាគាត់សុខสบายចិត្តគាត់សុខสบายចិត្តខ្លាំងបាទនេះឯងសាក់បានលុយហើយបាទនឹងដងឡើងហើយប្រទេសវេលាដៃឡៃថាអ្នកដែលដែលទៅទៅផ្ទៀងផ្ទាត់បាទអ្នកដែលត្រូវទៅផ្ទៀងផ្ទាត់នេះទៅផ្ទៀងផ្ទាត់អာសូមទောអ្នកដែលបានផ្ទៀងផ្ទាត់ហើយនេះបាទ ព្រឹកម៉ោង7យើងខ្ញុំចាប់បានដំណនាការជំនួសនាយកខេត្តមកក្រុមពាណិជ្ជសង្គមគាត់ចាប់បានធ្វើការអញ្ចឹងយើងក្រខ្ញុំក្រាន់តែនេះភ្លាមផ្ដល់ព័ត៌មានភ្លាមបាទពេលនោះគាត់ថាអរគុណសារព័ត៌មានដែលក្នុងនោះមានបាយយ៉ន់ដែរមានហ្វ្រេសញូមានអីផ្សាយហត្ថលេខាអត់ដែលចំណាបោះសម្ដាញ់ទីជួលហ្នឹងបាទគឺថាពេលនោះបាទពេលឡើងគាត់រត់មកសួរយើងភ្លាមរត់មកសួរតើមួយទី៣ចេះយើងក៏បញ្យលទៅតាមបច្ច័យគេគាត់ដឹងគាត់អូនិយាយពីថាតាំងពី7ទៅដល់7កន្លះ យ But... ើងខ្ញុំទទួលអ្នកមកសួរមិនតិចជាង50អ្នកទេបាទខ្ញុំហ่าពេលនោះគឺថាគាត់សប្បាយអអគាត់ត្រេកអអគាត់រីករាយណាស់បាទជាមួយនឹងការទទួលបានព័ត៌មានអំពីការដំឡើងកម្រិតសិទ្ធិប្រាក់គណៈដែលល្ងាចថ្ងៃ8មុនពេលដែលស្រមៃសម្ដេចនេះសម្ដេចលោកស្រមៃនេះគឺថាម្នាក់ម្នាក់គាត់ថាមានព័ត៌មានការលើកឡើងអំពីភាពមិនសប្បាយចិត្តជាដើមបាទអញ្ចឹងចំណុចនេះដែលយើងខ្ញុំជម្រាបជូនថាតាស្រមៃបោះសម្ដេចទីជួរនេះគឺថាវាជាចំណុចមួយដែល ជាចំបេដុំព្រជារដ្ឋបាទហើយវាចាំឲ្យໄວដែលជាបំណងរបស់ព្រជារដ្ឋដែលគាត់ត្រូវការនៅការផ្ដាល់ការគ្រប់គ្រងភាពជាម្លប់របស់ប្រមុខរដ្ឋសភាចំពោះចំពោះគាត់អាយដមជួយសភាខ្ញុំដឹងតែអាយដមជាជាអ្នកដែលធ្វើការផ្ដាល់ឲ្យបានឃើញទឹកមុខស្ងប់ញញឹមរបស់ព្រជារដ្ឋ ខ្ញុំក៏បានឃើញវីដេអូខ្លះឯដំបានចែកជាមួយវិជ្ជាប្រវត្តិដែរឯដំមានមានអាចបច្ច័យដល់ការទស្សនវិទ្យារបស់ពួកគាត់ដែលគាត់អរគុណដែលគាត់សប្បាយចិត្តនឹងបើឯដំស្ដាប់ពីគាត់វិញចំនិតណាស់ខ្លះដែរដែលដំអាចបញ្ចេញអាចបច្ច័យដល់ការទស្សនវិទ្យារបស់ពួកគាត់រំភើបនៅពេលដែរការគិតគូររបស់នយោបាយរដ្ឋមន្ត្រីរឿងគ្រប់បែបយ៉ាងมันມັນត្រឹមតែ នៅជោពុគាត់មកហើយអព្ភវត្តនៅតំបន់ហ្នឹងទេប៉ុន្តែទាំងពីការសោកតក់រហូតដល់គិតពីរឿងផ្សេងផ្សេងនៃការចំណាយនីនីនៃរដ្ឋតុលាភីបានគិតបន្តទៅការគិតដលអត់អត់បែបនេះតើតើលោកបានឃើញស្នាមញញឹមនឹងការលើកឡើងរបស់ប្រជាជនយ៉ាងណាដែរបាទបាទច្បាស់ណាស់ដែលយើងឃើញថាប្រជាពលរដ្ឋមានស្នាមញញឹមខកញឹមបាទទី1ឯងនិយាយទៅបើចង់សក់ទឹកភ្នែកដែរណាអរចំណុនីនិយាយអ្នកធម៌អ្នកធម៌បាទចេះថាអ្វីដែលគាត់សប្បាយរីទី1ចាស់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 គាត់ថាចេះ អឺជាដូនម្នាក់ដែលគាត់បានជួយយើងខ្ញុំបាទគាត់ថាទីមួយនៅពេលដែលគាត់បានទទួលបាននឹងគាត់ថាគាត់សប្បាយចិត្តគូពិការស្ម័នគណៈដែលមានរឿងពីររឿងទីមួយដែលគាត់ថាគាត់ដូននៅកន្លែងមួយដែលនៅតាមច្រាំងនៅតាមនៃប្របនៃស្ទឹងនៃស៊ីមរៀមហ្នឹងបាទគាត់ថាគាត់មិនឹកស្ម័នថាគាត់មានឱកាសទៅទៅបានកន្លែងមួយដែលមានកម្មសិទ្ធិច្បាស់លាស់ ហើយជីវិតចុងក្រោយរបស់គាត់មានទីតាំងមួយច្បាស់ណាស់ដែលគាត់មិននឹកស្មានទេថាគាត់ស្រាប់តែវិញនឹងមានដីប៉ុណ្ណឹងធំ20គុណ30ហ្នឹងបាទទី1ទី2គាត់ថាបានក្រីក្រនេះគាត់សម័យចង់បានហ្នឹងបាទគាត់សម័យចង់បានអញ្ចឹងគាត់ថាពេលដែលគាត់បានអាហ្នឹងគាត់ថាគាត់សប្បាយចិត្តហ្នឹងហើយអ្វីដែលគាត់ថាគាត់ធ្វើឲ្យគាត់ពេលដែលប្រលឹមឡើងគាត់លើកសង់បរិមានគាត់ស្រក់ទឹកណីគាត់ប្រាប់ខ្ញុំអញ្ចឹងគាត់យំមែនពេលនោះខ្ញុំគាត់ថាគាត់ស្ងល់ថាមិនជឿចំណុចទូចមួយសោះ លោកដឹកគឹកនយោបាយរដ្ឋមន្ត្រីដឹកគឹកបាទគាត់ថាគាត់វាចាំថាខ្ញុំរំភើបចំណុចគាត់បាទសំភៃតែខ្ញុំអ្នកសាសន៍ពលរដ្ឋមានស្ដាប់ប្រសាសន៍បងរបស់ខ្ញុំរំភើបចំណុចបាទអញ្ចឹងដែលគាត់ថាគាត់គាត់សប្បាយចិត្តគាត់ថាមនឹកស្មានតែចំណុចដល់ទូចបួយសំដេចទទួលយុរដ្ឋមន្ត្រីលោកធ្វើកម្មាធំច្រើនហ្នឹងបាទមកគិតទូចហ្នឹងដែលដែលដែលប្រជាពលរដ្ឋមនឹកស្មានថាបានគិតដល់ហ្នឹងឯងទី1បាទទី2ចំពោះគ្រួសារខ្លះទៀតបាទដែលយើងខ្ញុំទៅជួបគាត់គាត់ថា អ្វីដែលគាត់សប្បាយរំភើបហ្នឹងពីល្ងាចខឹងគាត់គាត់ខឹងហ្នឹងដល់ពេលបលឹមឡើងពេលដែលគាត់ឃើញសានបសម្ដេចព្រះបាទគាត់ថាគាត់មិននឹកស្មានថាអ្វីដែលគាត់បានលើកឡើងឬបានលឺដល់នយោបាយរដ្ឋមន្ត្រីឲ្យត្រូវបានកែប្រែសភាពការព្រះនេះជាចំណុចមួយដែលថាបានដោះស្រាយចំពេលអតនពេលវេលាឲ្យអ្វីដែលជាប្រជាជនបានបាទ អ Five... ានឹងអានឹងក្រុមមួយចំនួនបាទក្រុមមួយចំនួនទៀតគាត់ដើរប្រកាសប្រ ਾਬ គេគ្រប់គ្នាគាត់ថាឯកនេះគាត់មានសម្ណាងដែលមានអ្នកដឹកនាំបានយល់ចិត្តគាត់បាទទៅនិយាយចឹងបាទចេះខ្ញុំថាចំណុចទាំងនេះគឺថាវាជាចំណុចមួយដែលបង្ហាញអើឃើញអំពីការសាស្តោរបស់ពលរដ្ឋដែលថាសម្ដេចបានយល់ដាក់គាត់ជាមួយនឹងអ្នកដឹកនាំទាំងអស់បាទបរិដៅថាពិបាលលោកបានរួមចំណែក គ្រប់គ្រងនឹងការបដិញ្ញាជននឹងការអនុវត្តគោលនយោបាយនេះពិសេសឯកឧត្តមអឧបនាយករដ្ឋមន្ត្រីជាសផារាគឺលោកប្រឹងប្រែងជាមួយនឹងការអនុវត្តនៅតុលាការធិរាគិច្ចបោះសម្ដេចនេះណាជាមួយនឹងឯកឧត្តមរដ្ឋមន្ត្រីយើងខ្ញុំឯកឧត្តមរដ្ឋមន្ត្រីផានកាដល់បពានាយករដ្ឋមន្ត្រីក្រសួងឯកឧត្តមថៅអីលោកលោកហ่าថាបង្កាត់ដល់យន្តការគ្រប់គ្រងយ៉ាងយ៉ាងយកចិត្តទុកដាក់បំផុតស្របតាមអន្តរជាតិបោះសម្ដេចនេះអញ្ចឹងចំណុចនេះហើយដែលធ្វើឲ្យជីវប្រវត្តិមានការស ათ ោតែចំណុចមួយដែលខ្ញុំចង់ចាក់បារម្ភជូនបន្តិចថាយើងខ្ញុំក ឥឡូវសម្ដេចលោកផ្ដល់10ឆ្នាំហើយតែកូនលក់មានប្រាក់ថ្ងៃ1ខែដុល្លារដែរថា10ឆ្នាំអញ្ចឹង10ឆ្នាំបាននឹងមិនមែនបានតែរឿងកម្មវិធី COVID ទេកម្មវិធីស្រីមានផ្ទៃពោះនៅកម្មាជុក្រំ2ឆ្នាំក៏បានដែរអញ្ចឹងបើសិនណាជាយើងយកផលប្រយោជន៍3ឆ្នាំកូន2អញ្ចឹង10ឆ្នាំអាចកូន6ដែរអញ្ចឹងខ្ញុំចាំវាគាត់ថាអានេះជាឱកាសហើយមិនតែខ្ញុំសាសថាជាឱកាស បាទច្រះអត្រាកំណត់កើតឡើងច្រើនណាស់ទីទីណាស់ខ្លួនតើកើតច្រើនណាស់បាទអញ្ចឹងរឿងនេះជារឿងមួយលេងក៏ប៉ុន្តែវាជាចំណាយមួយដែលយើងបង្ហាញថារីដថាបានបានយត់ចត់ទុកដាក់នៅក្នុងការគាំពៀទៅដល់កូមាដែលនេះជាសិទ្ធិសិទ្ធិមួយដែលមានសារៈសំខាន់ណាស់ការវិនិយោគនិងការអភិវឌ្ឍន៍ធនធានមនុស្សមិនមែនផ្ដាមចេញតែកូមាឬធនធានមនុស្សនេះធំទេតែតាំងពីកូមានិងធនធានមនុស្សនោះនៅក្នុងផ្ទៃបាទបាទអញ្ចឹងមិនមែនថាការអភិវឌ្ឍន៍ធនធានមនុស្ស ពេលនេះបងប្អូននឹងរឺតនៅរុនតឯងប៉ុន្តែការរៀបចំកាអភិវឌ្ឍទុនធិមនុស្សបោះសំដេចគឺដូចជារដ្ឋបាលចំពោះបងប្អូនតាំងពីក្រមគ្រូសាស្ត្ររបស់គាត់នៅក្នុងផ្ទៃអញ្ចឹង10ឆ្នាំទៅ15ឆ្នាំទៅមុខទៀតគឺការរៀបចំប្រព័ន្ធទុនធិមនុស្សមួយដែលមានសក្តានុពលនិងមាននៅពុទ្ធិមួយគ្រប់គ្រាន់ក្នុងនាមអ្នកគ្រប់គ្រងតដល់តំបន់រុនតឯងបាទបាទអញ្ចឹងចំណុចនេះដែលយើងខ្ញុំថាជាការសាស្តោតរបស់ប្រជាពលរដ្ឋបាទហើយអ្វីដែលប្រជាពលរដ្ឋចាប់អារម្មណ៍និងសុខໃຈបំផុតនោះគឺ ចំណុចညာមួយទៀតគឺការជិបចំហេដ្ឋារចនាសម្ព័ន្ធបាទដែលគាត់ថាដំបងគាត់លើគេថាវិស័យគាត់លើសោសាបរមិត្តអកតិមួយចំនួននិយាយធំហ្មងបាទគាត់ថាគេទៅផ្សាយគេប្រាប់គាត់អញ្ចេះអញ្ចោជាដើមបាទដែលធ្វើឲ្យគាត់ទីគាត់ពេលខ្លះស្ម័គ្រចិត្តដែរព្រោះតែដូចរៀងនៅទីផ្ទះពេលដែលមានក្រុមមួយចំនួនលើកនេះព្រោះតែដល់ពេលគាត់ទៅឃើញចេះស្ដែងហើយអ្វីដែលគាត់សប្បាយចិត្តបំផុតគឺគាត់បានទៅលើសោសាផ្ទាល់បោះសំដី ព <laughs> <ta. Ba, ta cười> ta... ្រួយគ hmm. right ាត like, uh, ់និយ so, um, so ាយការជីវិតគាត់ថាគាត់ຕົកចិត្តគាត់ថានយោបាយរដ្ឋមន្ត្រីគ្មានពេលណាមកអង្គុយនិយាយប្រាប់យើងអញ្ចឹងទេអញ្ចឹងដោយសារភាពសារៈសំខាន់នេះឲ្យទើបសម្តេចតេជោនយោបាយរដ្ឋមន្ត្រីខ្ញុំនិយាយតាមគាត់ទេណាគាត់ថានយោបាយរដ្ឋមន្ត្រីចំណាយពេលមកអង្គុយឲ្យនិយាយស្ដាប់នេះមិនមែនមានពេលពេលពលាគាត់មានតម្លៃដែរគាត់មកនិយាយស្ដាប់បែរថារឿងនេះវាប្រកាសជាធម្មតាទៅហើយបាទអញ្ចឹងបើខ្ញុំជម្រាបជូនគាត់ទៅវិញថាសម្តេចឯកឧត្តមកសិក ក្ដាប់ស្គាល់ការលម្បាក់អំពីខសិកកស្គាល់ការលម្បាក់បងប្អូនបងប្អូនជាពរដ្ឋអ្នកក្រៃក្រោដូចគ្នាលោកជាក្មេងវត្តលោកនៅដឹងថាតើខ្លួននៅវត្តវាប្រាប់ម៉េចបាទអញ្ចឹងទេការក្ដាប់គុំនេះបាទជាអ្វីដែលលោកចង់ឲ្យជាពរដ្ឋយើងខ្លួននៅដាល់សក្ដិដំរូមនីរួមនៅក្រមនិមបុលនៃសក្ដិសន្តិភាពមួយគួរគួរឲ្យស្តាយឯនេះជួបសបញ្ញាដោយសារពេលវេលាកន្លះម៉ោងនៃការចិញ្ចៃជាមួយលោកលឿនមែនតើស្បពេលប្រហែល3នាទីទេប៉ុន្តែខ្ញុំត្រូវមានមានសំណួរលោកអំពី បញ្ហ <racimante> ាប្រជុំខ្លះខ្លះពូកាងារប៉ុន្តែខ្ញុំមិនចាំបាច់សួរសំណួរហ្នឹងទេពូកាងារតៃតើមានការប្រជុំជាច្រើនសម្ដូរចុងក្រោយរបស់ខ្ញុំពុំមិញអាយដាមលើកឡើងពីការលើកឡើងនឹងភៀបអាកតេមួយចំនួនដែរក៏មានការនេះលើងដែរដែរពីការកឹតគូរបស់រដ្ឋធិបាចម្ពោះវិភរតការជួយការឧបត្ថម្ភសាច់ប្រាក់ឯជាដើមហ្នឹងមានការវិបហាការលើកឡើងថារដ្ឋធិបាសម្ដេចឯកជួកំពុងតែប្រើនៅវិធីហ្នឹងដើម្បីទាញឲ្យវិភរតបោះឆ្នោតឲ្យជាដើមលូ អាយដាំជាអ្នកបច្ចេកទេសធ្វើកិច្ចការនេះផ្ទាល់អាយដាំមានការឆ្លើយតបបែបណានយោបាយក៏បានបច្ចេកទេសក៏បានតែខ្ញុំចង់ស្ដាប់បច្ចេកទេសជួយទៀតអរគុណច្រើនយកខ្ញុំជឿជឿជឿថាទស្សនវិជ្ជានេះដូចខ្ញុំមកបញ្ជាក់ខាងដើមបាញ់វិញអញ្ចឹងមិនមែនមានថាយកអានេះទៅទាញសិលักษณ์ឆ្នោតទេបាទពីពួកអានេះយើងត្រូវអ្នកដែលផ្សាយអកតេតទយលវិញហ្នឹងបាទសួរថាលុយប៉ុណ្ណឹងទៅយកទាញសិលักษณ์ឆ្នោតបានទេមិនបានទេប្រតែអានេះជាចំណុចមួយដែលខ្ញុំបញ្ជាក់ថាជាបច្ចេកទេស គឺការគាំទ្រការធានានិរន្តរភាពជាពីពីពួកគាត់បាទទៅខ្ញុំថាចឹងគាត់ត្រូវការលុយអញ្ចឹងដើម្បីជួយជាពរទៅនៅឡိုင်းហ្នឹងត្រូវតែមានយន្តការគ្រប់គ្រងច្បាស់ណាស់វាមិនមែនសន្យាឲ្យ40,000អត់ឲ្យគ្លីទេខ្ញុំធរចឹងអានេះអត់សន្យាផងធ្វើតាបាទហើយបើសិនណាជាពរគាត់យកបាននឹងទៅបាក់លុយមិនបានអានឹងរឿងមួយទៀតតែអានេះអត់ទេគឺត្រូវតែរៀបចំយន្តការទី1ទី2ក្រុមដែលលើកឡើងតាអានឹងជាការតេកទាញចម្លាក់ឆ្នោត ជាបច្ចេកទេសខ្ញុំយល់ឃើញថាមិនមែនអញ្ចឹងទេបាទព្រោះដើម្បីប្រជាពលរដ្ឋមានជីវភាពល្អត្រូវមានការគ្រប់គ្រងជីវភាពមួយក្រៅពីនោះត្រូវមានការគ្រប់គ្រងទៅលើសេវាដីផ្ទះផ្សេងទៀតអញ្ចឹងបានក្រីក្រក្រនេះវារួមចំណាយទាំងការគ្រប់គ្រងជីវភាពទាំងការផ្ដល់សេវាសេវាសុខាភិបាលសេវាគ្រប់គ្រងជំនួយសង្គមគាំពារសង្គមដីផ្ទះផ្សេងទៀតដែលរដ្ឋតាវិបាលគិតគូរអញ្ចឹងពួកគាត់ជាកន្លែងអធិភាពយកឃើញតែសម្ដេចលោកដូរពី3ឆ្នាំទៅដល់10ឆ្នាំសម្ជាអធិភាពនៅក្នុងនោះមក គឺដើម្បីຄວមត្រួតពូគាត់បាទចុះសំណួរសួរថាចុះអ្នកកឡៃដតៃបាទបើមិននិយាយអញ្ចឹងទៅចុះតេអតិជាលក្ខណៈអ្នកដតៃមិនអតិអទៀងទេតែមិនមែនទេវាមិនមែនអញ្ចឹងអញ្ចឹងជាទស្សនវិទ្យាគឺការຄວមត្រួតការយល់នៅដល់ល្អរបស់បងប្អូនប្រជាពលរដ្ឋហើយបើសិនណាជាយើងយកទៅប៉ុណ្្នឹងចុះពីមុនមកឆ្នះឆ្នោប្រមាណណាត់មិនយល់អានឹងទៅណាមិនគំឆ្លើយអញ្ចឹងផងអានោះគឺអត់ទេបាទជាបច្ចេកទេសយើងខ្ញុំថាអានេះមិនមែនជាចំណុចមួយដែលក្រំតែអកតេទាំងនោះដែលលើក វាមិនដឹងរូអីនិយាយចេះតែនិយាយទៀតកាលឯងណាដែលសំដាយទើបល្អរីតើបាទទើបល្អវាចេះថាណាបាទបន្តែជាបរិសុទ្ធលោកចេះសុភៈវិនិច្ឆ័យណាអាពួកហ្នឹងមិនមែនចេះតែជឿពួកហ្នឹងប្ដេះប្ដាទេបាទអីហ่าពួកហ្នឹងគេលោកគេណែនេះអីបន្តែខ្ញុំថាវាវាមិនមិនมันគួមនុស្សនឹងអតគនធំត្រូវខ្ញុំអាចឹងជាលក្ខណៈអ្នកបច្ចេកទេសទេខ្ញុំចាំបច្ចេកឡើងមកវិញថាអាយុដែលជាបរិសុទ្ធសម្បាចិត្តថាគាត់ដឹងនៅទីនោះគាត់ស្ម័គ្រចិត្តចេញទៅតាមសម្បត្តិដូចមិនមែនស រួមចំណាយជាមួយនឹងការបានទូអធិប្បាយពីនឹងទេប៉ុន្តែលោកចង់ចូលរួមចំណាយជាមួយបណ្ឌិតជូលនៅក្នុងការរក្សាបាននៅសម្បត្តិបតិកពន្ធពិភពលោកដែលជាមរតករបស់ដូនតាដែលសម្ដេចតិជូលលោកបានអនុវត្តទៅតាមទៅហៅថាមានគីរបស់បកអណាបរមរដ្ឋកោតរបស់យើងដែរបាទដែលលោកបានមានការកឹកគູ້នៅក្នុងការថែរក្សានៅសម្បត្តិបតិកពន្ធនេះហើយសម្ដេចតិជូលដែលជាអ្នករក្សាបន្តមរតកថែរក្សានេះលោកបានបន្តថែរក្សាទៀតអញ្ចឹងជាប្រវត្តិរបស់លោកលើកឡើងជាពិសេសចាស់ៗ ដូនមួយជំនួសលោកថាជីវិតគាត់នៅមិនយូរប៉ុណ្ណេះប៉ុន្តែការស្ម័គ្រចិត្តចេញនេះគឺជាការលះបង់ជីវិតចុងក្រោយដើម្បីរួមចំណែកជាមួយសម្ដេចឯកជួយក្នុងការថែរក្សាសម្បត្តិពិភពផននេះហើយអ្វីដែលសម្ដេចធ្វើมันម៉ែនដើម្បីប្រយោជន៍ចម្ដេចទេបាទចាស់ចាស់លោកថាអាយុលោក70ហើយសម្ដេច70ហើយมันម៉ែនដើម្បីសម្ដេចទេប៉ុន្តែដើម្បីកូនកូនចៅជំនាន់ក្រោយបានផលប្រយោជន៍អំពីសម្បត្តិពិភពផនពិស្ិសគឺការតេទៀនទិសជោដើម្បីចិញ្ចឹម បាទប្រជាពលរដ្ឋទូទាំងប្រទេសជារួមដែល লাই សម្រាប់ប្រជាពលរដ្ឋនៅក្នុងខេត្តសៀមរាបដែរបាទអញ្ចឹងបើសិនណាជាគេដកអនុចេញពីសម្រាប់ប្រជាពលរដ្ឋពលលោកអត្ថប្រយោជន៍មិនខាតសម្ដេចទេគឺខាតប្រជាពលរដ្ឋទូទាំងប្រទេសអញ្ចឹងការកឹតគូរបស់សម្ដេចនេះគឺជាការសំឡឹងជាចក្ខុវិស័យដើម្បីធ្វើម៉េចទីនានបាននៅសុខដំរលំនៀនក្នុងសង្គមក៏ដូចជាការបន្តថែរក្សាមរតករបស់ដូនតាយើង អ <CKS> <sk Goodnight> ាយដាមគួរស្តាយណាស់ពេលវេលាបានអស់ទៅហើយលោកនាយទីមេត្រីអាយដាមឈូសបញ្ញាជាប្រពន្ធទីភូររីរដ្ឋថាពិบาลទទួលបន្ទុកជាអក្យនិយុមូនិធិជាតិជំនួយសង្គមតំណាងឲ្យ BTV ខ្ញុំសូមអរគុណជ <knaire samurai -t học> ាណៃក okay. ាប bueno. ការតំណាងទទួលនៅថ្ងៃនេះកិច្ចសន្ទនារវាងខ្ញុំបាទជាមួយនឹងអាយដាមឈូសបញ្ញានៅពេលនេះដល់ទីបញ្ចប់តែប៉ុនេះយាយខ្ញុំទាំងពីរនាក់សូមអរគុណលោកនាយដែលបានចំណាយពេលវេលាតាមដានកម្មវិធីរបស់ខ្ញុំតាំងពីដើមដល់ចប់នៅពេលនេះខ្ញុំបាទនិងអាយដាមឈូសបញ្ញាសូមអរគុណសូមជម្រាបលាបាទ